អលឡូសរៃនៅនាងកញ្ញាព័ត៌មានបន្ទាប់កាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2022នេះអាយដាមបណ្ឌិតជាមច័ន្ទសុផាន់អភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវមេងវណ្ណដានីនដឹកនាំប្រតិភូខេត្តស្រុកអញ្ជើញចុះពិនិត្យទីតាំងភូជនីយដ្ឋានកម្មវិធីនេះឧបត្ថម្ភដោយស្លាករែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នក កាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2022នេះបានដឹកនាំប្រតិភូថ្នាក់ខេត្តស្រុកអញ្ជើញចុះពិនិត្យទីតាំងភោជនីយដ្ឋានប្រវត្តិសាស្ត្រលួងព្រះស្រេចកនរួមមានកសិនទឹកថាងលិចនិងបឹងប្រាក់ជាទីកន្លែងផលិតប្រាក់ស្លឹងខ្មែរតាំងពីសតវត្សរ៍ទី15ដល់ដើមសតវត្សរ៍ទី20រួមទាំងរូបសំណាកនិងទីតាំងសក្ការៈមួយចំនួនទៀតបន្ទាប់មកបានបន្តជួបសំណេះសំណាលជាមួយបងប្អូនប្រជាពលរដ្ឋនិងជនចាស់ជរាចំនួន200គ្រួសារដែលមានជ
ក្លូវេរ៉ាគឺជាប្រភេទគ្រាប់អាឡូវេរ៉ាដែលផ្សំចេញពីប្រទាលកន្ទុយក្រពើនិងរុក្ខជាតិធម្មជាតិសុទ្ធ 100%